ស្អាតដោយអប្សរាចនសុទេមាត្រៀមខ្លួនរួចជាស្រេចនៅក្នុងនាមជាបវរកញ្ញាចក្រវាលតំណាងឲ្យកម្ពុជាទៅចូលរួមប្រកួតក្នុងកម្មវិធី Miss Universe ឆ្នាំ 2023 នៅប្រទេសអេសាវ៉ាដ័រនៅថ្ងៃទី 18 វិច្ឆិកា ឆ្នាំ 2023 ខាងមុខនេះបវរកញ្ញាចក្រវាលឆ្នាំ 2023 តំណាងឲ្យកម្ពុជាឆ្នាំនេះអាចនិយាយបានថាស្អាតទាំងព្រមតែម្ដងមានអ្នកគាំទ្រជាច្រើនពេញចិត្តក៏ដូចជាស្ញើសរសើរលើសមត្ថភាពនិងសម្រស់របស់នាងបើនិយាយពីរូបសម្រស់វិញ Miss Universe កម្ពុជាឆ្នាំនេះគឺមិនចាញ់បវរកញ្ញាមកពីប្រទេសផ្សេងៗឡើយកញ្ញាចនសុទេមាគឺជាបវរកញ្ញាមួយរូបដែលមានរូបរាងស្តង់ដារបវរកញ្ញាខ្ពស់ស្រឡះនៅក្នុងឆ្នាំនេះគឺមានវ័យ23ឆ្នាំមានគីឡូ55គីឡូក្រាមនិងមានកម្ពស់រហូតដល់1.82 សង់ទីម៉ែត្រឯណោះចំណុចពិសេសដែលធ្វើឲ្យអ្នកគាំទ្រមានទំនុកចិត្តនិងភាពជឿជាក់ខ្ពស់លើកញ្ញាដោយសារតែចនសុទេមាគឺមានបទពិសោធន៍ជាច្រើននៅលើឆាកបវរកញ្ញាទាំងក្នុងប្រទេសនិងអន្តរជាតិកាលពីឆ្នាំ 2019 ចនសុទេមាក៏បានក្លាយជាបវរកញ្ញាចក្រវាលលំដាប់រងទី 2 ផងដែរហើយកញ្ញាក៏បានមានឱកាសទៅតំណាងឲ្យកម្ពុជាចូលរួមប្រកួតនៅក្នុងកម្មវិធីបវរកញ្ញាទេសចរអន្តរជាតិឆ្នាំ 2019 នៅប្រទេសម៉ាឡេស៊ីផងដែរកន្លងមកថ្មីនេះអ្នកគាំទ្របវរកញ្ញាក៏មានការភ្ញាក់ផ្អើលនិងមានទំនុកចិត្តកាន់តែខ្លាំងបន្ទាប់ពីឃើញអ្នកគ្រប់គ្រងកម្មវិធី Miss Universe អ្នកស្រី N ចក្រាជូថាធីបបានបង្ហោះរូបភាពរបស់ Miss Universe កម្ពុជានៅលើ Story IG របស់គាត់ផ្ទាល់គួរបញ្ជាក់ផងដែរថាកម្មវិធី Miss Universe ឆ្នាំ 2023 នឹងធ្វើឡើងនៅខែវិច្ឆិកាខាងមុខនេះនៅប្រទេសអេសាវ៉ាដ័រដែលមានការចូលរួមប្រកួតប្រជែងពីបវរកញ្ញាចំនួន90រូបដែលមកពីប្រទេសផ្សេងៗគ្នាចឹងហើយសូមបងប្អូនទាំងអស់គ្នាចូលរួមលើកទឹកចិត្តក៏ដូចជាឲ្យកម្លាំងចិត្តបវរកញ្ញាចក្រវាលកម្ពុជាដែលគាត់នឹងត្រៀមខ្លួនទៅប្រកួតយកមុខមាត់កម្ពុជាទៅបង្ហាញនៅលើឆាកអន្តរជាតិនាពេលខាងមុខនេះ